មានបងប្អូនយើងមួយចំនួនលើកថាចង់ចេញមកវិញចង់សុំអោយរាជរដ្ឋាភិបាលដកខ្លួនចេញពីសេនពីដកយ៉ាងម៉េចបើយើងអត់ចូលមកវាដកក៏ចូលចូលឲ្យមួយស៊ីលវីយើងមានចូលណាយើងធ្វើទឹកថាប្រតិបត្តិការនៅមិនកំណើអត់យល់កម្ពុជាខេត្ត4របស់កម្ពុជាអភិវឌ្ឍលើខេត្តខ្លួនឯងឡើងសេកងចម្បាស័កអត្តពើឡើងឡើងគាត់អភិវឌ្ឍនៅក្នុងស្រុកគាត់ប្រទេសគាត់វៀតណាមដូចគ្នាចឹងគាត់អភិវឌ្ឍនៅក្នុងខេត្តរបស់គាត់ហើយឲ្យយើងចេញទៅណាឲ្យយើងហូតចេញពីខេត្តស្ទឹងត្រែងទៅចេះរដ្ឋាភិបាលរៀនអាហ្នឹងមិនចោលទេដូចជាបើកទ្វារគេចូលទៅណានេះកម្រិតនេះកម្រិតអក្រក់មែនតើអត់ជុលការងារគ្រប់គ្រងប្រទេសជាតិបន្តិចបាទអត់មានមកអត់មានព្រោះយើងអត់ចូលផងហើយបើយើងថាត្រូវតដកចេញឬមិនដកចេញឆ្លើយជាមួយគាត់បានគេថាយើងចូលបានយើងទៀតដកចេញណានេះនេះចឹងណាណាមែនទេទីចង់ជំរុញឲ្យយើងថាយើងចូលយើងបានចូលជាមួយវៀតណាមមួយឡាយធ្វើសិលវិរួមគ្នាមែនទេអត់មានទេយកមានធ្វើចឹងទេកម្ពុជាអនុវត្តលើទឹកដីកម្ពុជាលើខេត្ត4ហ្នឹងតាមច្បាប់និងតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងអត់មានធ្វើខុសទេបាទហើយវៀតណាមក្តីឡាវក្តីមិនអាចមកប្រាក់កម្ពុជាឲ្យធ្វើខុសពីរដ្ឋធម្មនុញ្ញខុសពីច្បាប់កម្ពុជារដ្ឋធម្មនុញ្ញនឹងច្បាប់គឺយើងត្រូវការអនុវត្តជាសកលអនុវត្តនៅភ្នំពេញក៏ចឹងអនុវត្តនៅកំពង់ចាមក៏ចឹងអនុវត្តនៅកោះចេះក៏ចឹងនៅស្ទឹងត្រែងក៏ចឹងច្បាប់គឺច្បាប់ជាសកល